ยนต์ Tesla Model Y Long Range ปองปีជាប្រភេទរថយន្តអគ្គិសនីលំដាប់ពិភពលោកចង់ដឹងថាវាមានលក្ខណៈពិសេសអ្វីខ្លះទស្សនាទាំងអស់គ្នាខ្ញុំដំបូងឃើញថារថយន្ត Tesla នេះមកដល់ពុបគឺរំភើបមែនទែនដោយសារតែបានផ្លាស់ប្ដូររូបរាងថ្មីស្រឡាងភាពតាក់ទាញ design តាក់ទាញតែម្ដងជាពិសេសគឺចំណុចនេះបាទគឺ stop នេះបាទ stop នេះគឺស្អាតមែនទែនហើយជាមួយនឹងគេថាមកជាមួយlaunch sorry បាទអញ្ចឹងគឺថាស្អាតមែនទែនបាទរឿងនេះគឺស្អាតមែនទែនភ្លើងមើលទៅគឺតាក់ទាញមែនទែនហើយជាពិសេសបាទខាងមុខបើនិយាយពីខាងមុខវិញគឺអស់ទាស់តែម្ដងបាទស្រស់ស្អាតមែនទែនអូបងហើយបាទឃើញហើយគឺតាក់ទាញមែនទែនតែម្ដងជាមួយនឹងភ្លើងមុខបាទហើយជាមួយនឹង logo Tesla ទៀតបាទតែជាចំណុចដែលផ្លាស់ប្ដូរទាំងអស់មិនថាកន្លែងណាទេយើងមើលទៅស្អាតមែនទែនកន្លែងនេះគឺយល់រំធ្វើមកវាអត់ឲ្យចាញ់ខ្យល់តែម្ដងបាទអញ្ចឹងខាងមុខនេះមិនទាន់អស់ទេណាបងនេះគឺកាមេរ៉ាបាទតែម្ដងហើយចំពោះកាមេរ៉ាវិញគឺមានរហូតដល់10គ្រាប់បាទ10គ្រាប់មកជុំវិញឡានទាំងអស់តែម្ដងអញ្ចឹងគឺថា record អីគឺនិយាយរួមបើអ្នកខ្ចីឡានយើងនិយាយដើមយើងគឺជាប់ទាំងអស់ហើយពិសេសមកនេះណាបាទឡានដែល design មកក្រោយនេះគឺមានតែកន្លែងខ្យល់ចូលនេះមកចេញនៅកន្លែងកង់នេះបាទធ្វើឲ្យកង់របស់យើងនឹងវាត្រជាក់វាអត់ក្តៅទេហើយចំពោះកង់នេះវិញបាទគឺយ៉ាន់20អ៊ីងបាទតោះតែយើង upgrade បានយ៉ាន់20អ៊ីងហ្នឹងអញ្ចឹងយ៉ាន់20អ៊ីងនេះគឺ Michelin Pilot Sport EV បងប្អូនទាំងអស់គ្នាចំណុចពិសេសដែលខ្ញុំចូលចិត្តបាទនេះកន្លែងនេះហើយដែល Tesla Model Y ឆ្នាំ2025 Long Range ធ្វើបានបាទធ្វើបានល្អមែនតើអានេះកូនក្មេងឯងដាច់ដើរទៅក្រោយបានណាបាទស្រួលមែនតើឃើញទេចេញចូលអីបានបាទលោមែនតើនេះឃើញទេកន្លែងនេះយើងអាចអមរេះអីទៅធម្មតាឃើញទេអែមនេះគឺចំណុចពិសេសគឺវាមានកៅអីអូតូបាទកៅអីអូតូបាទទៅហើយនេះទាំងអស់ហ្មងចុចតែមួយទៅវូហេវ៉ាវឬមួយទៀតនេះបងយើងអាចបញ្ជាពីខាងនេះបានទៀតឥឡូវខ្ញុំអាចបញ្ជាពីខាងនេះបានណានេះទៅឃើញទេបាទអូអែមខ្លាំងណាស់បងគឺផ្លាស់ប្ដូរច្រើនមែនតែម្ដងនេះឥឡូវយើងចុចចុះវិញបាទគឺលឿនមែនតែបាទលឿនណាលឿនខ្លាំងណាស់អញ្ចឹងវាជារួមគេធ្វើអីលឿនតែម្ដងឥឡូវនេះឥឡូវយើងទស្សនាមកជុំតែម្ដងពុកម៉ែបងប្អូនអរគ្នាឃើញថាធំបាទធំទលាយមែនតែហើយខ្ញុំពេញចិត្តមែនតែការរៀបចំ design មកម៉ូដថ្មីនេះគឺវារួមអស់ទាស់តែម្ដងបាទទាំងម៉ូដ design ទាំងការរៀបចំមកគឺតាក់ទាញខ្លាំងមែនតែហើយជាប្រភេទរថយន្តអគ្គិសនីលំដាប់កំពូលរបស់ពិភពលោកតោះឥឡូវនេះបងប្អូនទាំងអស់គ្នាយើងទៅទស្សនាអំពីបណិទ្ធភាពរថយន្តនេះដែលមានឧត្តមភាពដែលគុណតម្លៃដែលมันអាចកាត់ថ្លៃបានតោះចង់ដឹងថាវាមានបណិទ្ធភាពអ្វីខ្លះទៅទស្សនាទាំងអស់គ្នាបងដែលស្រឡាញ់ផ្នែកតន្ត្រីចូលចិត្តស្ដាប់តន្ត្រីខ្ញុំរីកមិនតែម្ដងបាទ Tesla Model Y Long Range ទើបមានតតែពួកប៉ុង2បាទមាន speaker 17គ្រាប់នេះបើថាស្ដាប់ហើយបងដូចរោងកុននៅក្នុងរោងកុនធំអញ្ចឹងខ្ញុំរីកមិនតែម្ដងពីព្រោះខ្ញុំអ្នកដែលចូលចិត្តស្ដាប់តន្ត្រីដែរបាទនេះបងនេះមើល speaker គេបាទមករង្វង់នេះទាំងអស់ហ្មងគឺ speaker ទាំងអស់តែម្ដងបងសាហាវបងលឺសំឡេងមកក្រអួនក្រអៅតែម្ដងនេះកន្លែងជាងនេះគឺស្បែកដែរបាទស្បែកទុនតែម្ដងទុនតែម្ដងហើយកន្លែងនេះ speaker ទៀតបាទ speaker ទៀតហើយកន្លែងនេះគេប្រកបមកជាមួយនឹងស្បែកឆៅជារួមតតែពួកប៉ុង2បាទ long range ទៅបានមានស្បែកហ្នឹងបាទហើយនេះបាទនេះមកទុនទាំងអស់បាទតែម្ដងអូយជាតិណាស់បងហើយនេះបាទមកជាមួយ luxury បាទ luxury បើនិយាយពីបណិទ្ធភាពគឺខ្ញុំស្រឡាញ់តែម្ដងពូកនេះតតែយើង upgrade ពូកនេះគឺមានកៅអីមានត្រជាក់ហើយនឹងក្តៅហើយពូកនេះទុនល្មើទុនដូចសម្លៃចឹងពូកហ្នឹងទុនស្រួល comfortable តែម្ដងបាទអញ្ជើញមកមើលហើយយល់រួមបងក៏បានជិះហើយគឺថាស្រួលខ្លួនដែរ comfortable ខ្លាំងតែម្ដងជាពិសេសគឺវាខ្យល់វាអាចចេញមកទៀតបាទស៊េរីថ្មី2025លើកនេះគឺផ្លាស់ប្ដូរអស់តែម្ដងហើយកន្លែង charge wireless នេះគឺសាកល្បឿនលឿនខ្លាំងមែនតើគឺលឿនមែនតើគាត់ដាក់ពុបគឺចូលមកវូតហើយខាងហ្នឹងមួយខាងនេះមួយទៀតលយមែនតើហើយនេះកន្លែងមួយទៀត
cái này dương đã bài quán cứ còn lộc trâu bên trên tôi trâu bên trên cái lộc trâu bên trên bà hai cái này ní cầm miên đây ní bà cái này đã đọc tất kéo tất cái này ní cầm miên hết bà cứ em khăng maintain bà Tesla Model Y ឆ្នាំ 2025 នេះហើយជាពិសេសអេក្រង់នេះធំមែនទែនបាទដូច iPad មួយបាទធំមែនទែនហើយ smooth បាទដូចគ្នាតែម្ដងញ៉ានេះគឺជាលក្ខណៈពិសេសបាទអេក្រង់15អ៊ីងជាងបាទ15អ៊ីងជាងហើយមើលភ្លើងឌីមគេនេះនៅលើនេះហើយជាមួយខ្ញុំដូរភ្លើងបាទពណ៌អាយអូយ my god អូ my god បាទនេះយើងរើសបានរើសពណ៌នៅក្នុងនេះបានឃើញលោតនៅនោះបាទអូស្អាតបាទស្អាតមែនទែនបាទហើយនេះគឺជាលក្ខណៈ premium ខ្លាំងមែនទែនតែម្ដងអូសាក់ចូលធំទលាយមែនទែនបាទ model Y នេះអីនេះមើលកញ្ចក់បាទកញ្ចក់គេស្អាតមែនទែនហើយជាពិសេសនេះបានអេក្រង់មួយទៀតប៉ុណ្ណានៅក្រោយនេះបាទអញ្ចឹងណាយើងអាចសេរីកៅអីទៅមុខទៅក្រោយបានណាបាទព្រោះខ្ញុំចុចទៅវាអាចទៅមុខទៅក្រោយបាននេះតើអូនតើវ៉ាវនេះចុចគេវ៉ាវបាទមានលក្ខណៈ VIP តែម្ដងបងវ៉ាវទលាយខ្លាំងមែនទែនវ៉ាវអស្ចារ្យមែនទែនបាទអូយនិយាយរួមដូចតម្លៃដែលរាប់ម៉ឺនបាទ20ម៉ឺននេះអញ្ចឹងប៉ុន្តែតម្លៃវាតែ60000ជាងទេគឺអស្ចារ្យមែនទែនលក្ខណៈពិសេសវានៅមានច្រើនទៀតបងឥឡូវឧទាហរណ៍ថាខ្ញុំបើកកញ្ចក់មកកញ្ចក់វា2ជាន់តែម្ដងបាទកញ្ចក់នេះបាទកញ្ចក់2ជាន់បងកញ្ចក់2ជាន់ហើយមិនមែនតែទ្វារខាងមុខទេណាទ្វារខាងក្រោយទៀតបាទកញ្ចក់វាគឺ2ជាន់ទាំងអស់ទាំង4ទ្វារតែម្ដងខ្ញុំ recommend បាទ long range ប៉ុង2នេះគឺ719គីឡូគឺស័ក្តិសមប្រើបងប្អូនហើយជាពិសេសបងគឺវាបានស្គាល់បាទទទួលស្គាល់ការសាក់លឿនលឿន fast charge បងសាក់សម័យមើលគ្រាន់តែ20នាទីទេបងសាក់រហូតពេញតែម្ដង20នាទីគឺបាន 80% បាទគឺសាហាវមែនទេ 80% គឺរាប់រយគីឡូតែម្ដងបាទមួយទៀតបងចង់ដឹងថា long range គេមើលមិនពីក្រៅlong range ជួនកាលគេអត់កង់វាយ៉ាន់ធម្មតាទេព្រោះដោយសារយ៉ាន់នេះគឺថ្លៃថែមលុយអញ្ចឹងយើងមើលមិនបានដឹងថា long range នេះប៉ុង2បាទ model បាទ Y plus បាទ plus ហ្នឹងមានថាប៉ុង2 long range motor 2គឺចំណុចពិសេសរបស់គេមួយទៀតបងចំណុចដែលយើងមិនអាចបំភ្លេចបាន Tesla Model Y ចំនួនថ្មីនេះគឺ suspension ជើងក្រោមគឺទន់ល្អហើយអត់រលាក់ទេហើយនិយាយរួមគឺទប់លំនឹងបានល្អតែម្ដងប្រព័ន្ធជើងក្រោមត្រូវបានផ្លាស់ប្ដូរទាំងស្រុងតែម្ដងបាទគឺថ្មីស្រឡាងតែម្ដងអញ្ចឹងមកលើកនេះ suspension ជើងក្រោមបូមទន់ជាងមុនហើយទប់លំនឹងបានជាងមុនល្អជាងមុនគ្រប់សពបែបយ៉ាងទាំងអស់តែម្ដងអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍ Tesla ដែលសំចៃបាទហើយសាកថ្មលឿនមែនតើត្រឹមតែ20នាទីគឺពេញតែម្ដងអញ្ចឹងបងទៅបណ្ដាខេត្តផ្សេងបាច់ព្រួយបារម្ភទេ20នាទីអស់លោកអ្នកបងប្អូនគ្រាន់តែចូលកន្លែងកាហ្វេទិញកាហ្វេចូលបន្ទប់ទឹកអីហ្នឹងគឺចំណាយអស់20នាទីហើយអញ្ចឹងសាកពេញតែម្ដងគ្រាន់តែដោតចោលគឺពេញតែម្ដងហើយឡាននេះគឺតម្លៃ60000ជាងអស់លោកអ្នកបងប្អូនគួរសាកសមប្រើមែនតើមិនមែនគឺសាកសមប្រើសម្រាប់គ្រួសារអស់លោកអ្នកបងប្អូនដែលមានលទ្ធភាពមែនតើអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតអាចទិញដាច់វាយដូរសេរីអស់លោកអ្នកបងប្អូនអាចយកឡានផ្សេងៗមកដូរសេរីបានអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ